ឯកឧត្តមហ៊ុនសែនរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានថ្លែងអំណរគុណចំពោះឯកឧត្តមលីជាយូអគ្គស្នងការនៃអគ្គស្នងការដ្ឋានអន្តោប្រវេសន៍នៃក្រសួងយុតិធម៌របស់សាធារណរដ្ឋកូរ៉េដែលតែងតែផ្ដល់កិច្ចសហប្រតិបត្តិការគ្រប់គ្រងយ៉ាងល្អចំពោះវិស័យការងារនៃប្រទេសទាំងពីរប្រកបដោយផ្លែផ្កាសម្រាប់ប្រជាជាតិទាំងសងខាងការបញ្ជាក់យ៉ាងដូចនេះគឺធ្វើឡើងនៅក្នុងជំនួបទ្វេភាគីនៅទីស្តីការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៃរុស្ស៊ីថ្ងៃទី18ខែមេសាឆ្នាំ2024នេះអាយដាមរដ្ឋមន្ត្រីបានគូបញ្ជាក់អំពីចំណងនៃកិច្ចសហការដ៏ល្អរបស់រាជរដ្ឋាភិបាលរបស់ប្រទេសទាំងពីរចាប់តាំងពីឆ្នាំ2007ដែលបាននិងកំពុងផ្ដល់ផលប្រយោជន៍ជូនប្រជាពលរដ្ឋទាំងសងខាងក្នុងនោះអាយដាមរដ្ឋមន្ត្រីបានលើកឡើងថាតាមរយៈកិច្ចគាំទ្រនៃកិច្ចសហប្រតិបត្តិការដ៏ល្អនេះក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលជាសេនាធិការជូនរាជរដ្ឋាភិបាលកម្ពុជាបានចុះអនុស្សរណៈយោគយល់គ្នាជាមួយខេត្តក្រុងស្រុករបស់សាធារណរដ្ឋកូរ៉េចំនួន26ផ្សេងគ្នាដែលកំពុងដំណើរការដោយរលូននិងទទួលបានការស្វាគមន៍ពីប្រជាពលរដ្ឋដោយឡែកអាយដាមលីជាយូបានលើកឡើងថាកិច្ចសហប្រតិបត្តិការនេះបានជួយបំពេញតម្រូវការខ្វះខាតក្នុងខ្សែសង្វាក់ផលិតកម្មដែលជាតម្រូវការសេដ្ឋកិច្ចរបស់សាធារណរដ្ឋកូរ៉េទន្ទឹមនឹងនេះពលរដ្ឋកម្ពុជាក៏ទទួលបានទាំងជំនាញបច្ចេកទេសវិជ្ជាជីវៈនិងចំណូលដើម្បីកែលម្អជីវភាពគ្រួសារផងដែរតាមរយៈជំនួបនេះភាគីទាំងពីរបានឯកភាពគ្នាពង្រឹងកិច្ចសហប្រតិបត្តិការឲ្យកាន់តែល្អបន្ថែមទៀតដើម្បីជំរុញឲ្យកាន់តែប្រសើរឡើងនៃវិស័យការងារកម្ពុជានិងសាធារណរដ្ឋកូរ៉េក្នុងគោលបំណងពង្រីកឱកាសទីផ្សារការងារសម្រាប់ពលរដ្ឋកម្ពុជាមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education